មកព្រមព្រៀងចាស់ក្នុងទីសុខបត្រាបងទៅមកទៅក្រុមណាទៅជាទៅជាទេសចរកំសាន្តតាមសង្គមរបស់ជារិះត្រង់សំខាន់ប្រព័ន្ធបងទូអាមែនសុខីស្រឡាញ់ពីព្រះនុខ្លាំងជីជាងណាដែលមនុស្សអាចមិនខែគួរជីជាងអបកាយភ្លឺចាំងហើយជ្រាលជ្រៅជាងអស់រឿងដែលតែព្រះអបិតាចាត់ព្រះបុត្រីកថាអរមករោគនោះបាត់បងទ្រង់ប្រោលោកគេឲ្យរួចតទេទាំងអត់ទោសបាបឲ្យផងក៏ថានទីនៅអកអត់ខ្លាំងជាបុត្រទេវតាជ្រាបដែលលាកន្លងផុតទៅនឹងរាជនគរទាំងអង្គរលំតែរាជព្រះអង្គឋិតេជាប់នៅព្រះយេស៊ូវសូកុតជាប់លើឈើឆ្កាងព្រះលោហិតបានហូរលុបលាងបាបហើយទ្រង់រួចឡើងវិញអាចប្រោសខ្ញុំគ្រប់យ៉ាងឲ្យខ្ញុំបានសុខនៅជាដរាបមកដៃទីលោបានមិនយ៉ាងបានចុះមកនេះដូចជាមិនត្រូវមកបិទអញ្ចឹងវិញគេយកអានេះមកមុខតាមិនទៅនៅក្រោយអស់នេះនឹងដាក់ប្រច្រាស់